អពូពូឡានជាប់ផងនោះជាប់ផងហើយនេះជាប់ផងឡាននេះជាប់ផងហើយអើយកអិចមកជួយផងអូរួចហើយអីនេះមកអីផងប៉ានេះអីផងហ្នឹងអីរញូលោយោបើអីផងប៉ាប៉ាអីផងឡៃអីផងប៉ាឡៃប៉ាអីផងប៉ាណៃណោះអីផងនេះអីមួយទៀតអីមួយទៀតអូណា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 អូយូតាក់ណែតាក់ណែប៉ាតាក់ណែតាក់ណែណាបាទតាក់ណែតាក់ណែនេះហើយទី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 យ៉ាងទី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 តោះខ້ອຍវិញតោះតើនេះចងទៅនេះវិញ